ក <t> ្ន <Allah> <t> ុងពិធីដុតបំផ្លាញគ្រឿងញៀន7.6តោននាព្រឹកនេះលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាក់ថាការលួចកាយច្នៃការផលិតគ្រឿងញៀនសំយកក្នុងប្រទេសកម្ពុជាពីសំណាក់ក្រមអូក្រិតជននៅតែមានចំនួនច្រើនដដែល គណៈកម្មការនាំចូលគ្រឿងញៀនតាមតំបន់ត្រីកោណមាសឆ្លងកាត់ខេត្តដែលស្ថិតក្នុងភូមិភាគអេសានវិញលោកសខេងក៏សម្គាល់ថាក៏នៅមានកํานានដូចគ្នាបើតាមលោកសខេងគ្រឿងញៀនដែលកំពុងផលិតនៅក្នុងប្រទេសកម្ពុជាភ ieck ចរានក្រមឧក្រិដ្ឋជនប្រារព្ធនាំចូលសារធាតុគីមីតាមរយៈមុខទំនាញស្របច្បាប់ហើយក្រោយពេលសារធាតុគីមីទាំងនោះបានចូលមកដល់ទឹកដីកម្ពុជាលោកសខេងថាក្រមឧក្រិដ្ឋជនបានធ្វើការបង្ વાય សារធាតុគីមីផ្សំទាំងនោះផលិតជាគ្រឿងញៀនខុសច្បាប់វិញ រងចំណុចនេះលោកសខេងអះអាងថាអញ្ញាធមបានចោះបង្ក្រាបនិងរិបអសរធិធ្ធគីមីទាំងនោះបានជាបន្តបន្ទាប់តែយ៉ាងណាលោកសខេងចាត់ទុកថាបញ្ហាទាំងនេះជាហានិភ័យខ្ពស់ចំពោះសង្គមទាំងមូលពិសេសយុវជនខ្មែរហើយលោកទទួស្គាល់ថាអញ្ញាធមនៅមិនទាន់មានយន្តការគ្រប់គ្រងនិងមានកិច្ចសហការគ្នាឲ្យបានច្បាស់លាស់ឬម៉ត់ចត់នៅឡើយ។ កាលពីឆ្នាំ2022កន្លងទៅអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនអរិបអូសបានគ្រឿងញៀនជាង16តោននិងឃាត់ខ្លួនអ្នកពពាន់គ្រឿងញៀនជាង14,000នាក់ក្នុងនោះ មានជនបរទេសជាង200នាក់ឬ9សញ្ជាតិប այ ោងតាមរបាយការណ៍ពីអាជ្ញាធរជំនាញបានបញ្ជាក់ឲ្យដឹងថាក្នុងចំណោមការបងក្រាបជាង6000ករណីរកឃើញមានការជួញដូរជាង3000ករណីផលិតរាក់សាตกជាង1000ករណីនិងអ្នកប្រើប្រាស់គ្រឿងញៀនជាង2000ករណីដែលໄລករយៈពេល5ខែដើមឆ្នាំ2023នេះវិញអាជ្ញាធររពអបបានគ្រឿងញៀនចិត្ត1តោន អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនទទួលស្គាល់ថាការបងក្រាបប្រវត្តិអាជ្ញាធរជំនាញនៅពេលកន្លងមកនៅមានចំណន្លោះប្រហោងដែលបានបណ្តាលឲ្យអូក្រិដ្ឋជនអាចនាំចូលសារធាតុគីមីផ្សំឬគ្រឿងញៀនចូលមកក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែនៅក្នុងទន្ទឹមនឹងភាពខ្វះចន្លោះនេះអាជ្ញាធរជំនាញអាអង្គថានឹងពង្រឹងការអនុវត្តច្បាប់បន្ថែមទៀតគណៈការបងក្រាបនឹងរឹបអូសគ្រឿងញៀននៅពេលកន្លងមកគឺមានចំនួនច្រើនពាក់ព័ន្ធទៅនឹងរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងពិធីជួបជាមួយគណៈកម្មការនីក្នុងតំបន់ប្រេសព្រឺ កាន់ពូសាន់ជ័យរិទ្ធិនីភំពេញនៅព្រឹកថ្ងៃទី28ខែមិថុនានេះលោកបានកត់សម្គាល់ថាការបង្ក្រាបគ្រឿងញៀនបានច្រើនរបស់អាជ្ញាធរនៅពេលកន្លងមកមិនមែនបង្ហាញពីសមត្ថភាពខ្លាំងឬគុណសម្បត្តិរបស់អាជ្ញាធរឡើយផ្ទុយទៅវិញលោកហ៊ុនសែនយល់ថាគ្រឿងញៀនក្នុងប្រទេសកម្ពុជាមានចំនួនកើនឡើងទៅវិញទេសម្រាប់លោកហ៊ុនសែនប្រសិនបើអាជ្ញាធរបង្ក្រាបបានតិចនោះទៅបញ្ជាក់នៃថាចំនួនគ្រឿងញៀនមានការថយចុះ RFI FF